Hello សួស្តីបងប្អូនទាំងអស់គ្នាឥឡូវនេះយើងមកជួបវីដេអូសប្បាយសប្បាយជាមួយខ្ញុំទាំងអស់គ្នាមកតាមដានវីដេអូទាំងអស់គ្នាបងប្អូនទាំងអស់គ្នាមើលបរោះម្នាក់នេះគាត់ហក់ទឹកហ៎បងប្អូនចាំមើលវ៉ាបងប្អូនទាំងអស់គ្នាឲ្យហក់ទៅចំថ្មមិនដឹងតែគាត់នឹងបែបម៉េចទេតទៅពេលហក់ទៅវាចំនឹងថ្មអញ្ចឹងដោយសារតែទឹកសមុទ្រយើងវានាចទៅអស់ហ៎អូដល់កបរោះម្នាក់នេះតើឥឡូវទៅវីដេអូបន្តអូបរោះម្នាក់នេះគាត់ដើរដើរទៅដល់ពេលគាត់ចុះទៅអត់ដឹងគាត់ល្អិលដួលផាំងមកឥឡូវមកតាមដានវីដេអូមួយនេះអឺគាត់ឲ្យក្មេងហ្នឹងគាត់ត្រោបត្រោបហើយគាត់ហក់កឡងដើម្បីច្រត់ក្មេងហ្នឹងហក់ហក់កឡងអញ្ចឹងណាចាំមើលទៅមើលវីដេអូមួយហ្នឹងតើគាត់ហក់មិនវិញអូអាក្មេងហ្នឹងវាខូចដែរនោះអាក្មេងវាខូចដែរវាក្រាបចុះទៅពេលគាត់ច្រត់ទៅខុសវាធ្វើឲ្យគាត់ដាំទីងចូលក្នុងភក់បងប្អូនទាំងអស់គ្នាអូដល់កអូឥឡូវមកតាមដានវីដេអូមួយនេះអឺបរោះគាត់ជិះម៉ូតូហើយឲ្យម្នាក់ទៀតគាត់ហក់កឡងម៉ូតូរបស់គាត់អញ្ចឹងណា1 2 3វ៉ាដល់ពេលហក់ទៅវាតាក់នឹងជើងបងប្អូនចប់ហ្មងអីដល់ពេលអាអ្នកតាក់នេះវាធ្លាក់មកដល់លើផ្លូវដល់ក៏មិនទៅហើយបរោះនេះទំនេរបងប្អូនទាំងអស់គ្នាគាត់ទំនេរគាត់ទៅចាប់អឺកតុយលាដើម្បីឲ្យលាដេញ1 2 3អូរត់ឡើងគួចអស់ហើយបងប្អូនទាំងអស់គ្នាអាកន្លែងនេះនឹកកាលទៅមើលគោដល់ពេលគោវាជល់គ្នាហើយយើងនៅក្បែរហ្នឹងទៅដល់ពេលអាមួយទៀតវាចាញ់វារត់ឲ្យយើងជួយដេញជួយគេថាជួយរត់ឲ្យជួយរត់ឲ្យមនុស្សជួយដល់ពេលអញ្ចឹងវារត់មករយើងបងប្អូនទាំងអស់គ្នាដូចលាដេញមិញអញ្ចឹងមើលនារីម្នាក់នេះគាត់ដើរអាកន្លែងអាងទឹកហ្នឹងគាត់ល្អិលជើងបងប្អូនដួលផាំងតែម្ដងអូមើលគាត់ធ្វើគាត់ថាឈឺខ្លាំងបើបរោះម្នាក់នេះគាត់កំពុងតែលោតអន្ទាក់ឯអាកន្លែងបាល់បោះបងប្អូនទាំងអស់គ្នាអាកន្លែងបាល់បោះមិនដឹងមិនវាដួលមកចំគាត់នឹងហ្មងដូចថ្ងៃសួយរបស់គាត់ទៅហើយបាទហ្នឹងមិនដឹងថាមិនទេបងប្អូនទាំងអស់គ្នាអើយមកអាប្រដាប់បាល់បោះហ្នឹងត្រូវខ្លាំងហ្នឹងចំក្បាលឲ្យម៉ាំងឡើងងឹតមុខឈឹងហ្មងមើលបរោះម្នាក់នេះវីដេអូមួយនេះបរោះម្នាក់នេះគាត់ដើរចេញអត់បានមើលលើបងប្អូនផាំងឡើងផ្ងាក្រោយយើងបណ្ដោយបរោះទំនេរម្នាក់នេះគាត់ហក់ទៅបុកនឹងអាផ្លាកសញ្ញារបស់ផ្លូវគេដាក់ stop គាត់ហត់ទៅបុកលេខគាត់ដូចទំនេរមិនដឹងបងប្អូនបរោះម្នាក់នេះគាត់លេងគាត់រត់មកលេងល្អិលដួលបោកមកទំហឹងហ្មងផាំងយកបណ្ដោយដល់កបងប្អូនបងប្អូនបរោះម្នាក់នេះគាត់ទំនេរនៅកន្លែងអាចជាផ្សារទំនើបកន្លែងនេះគាត់ហក់ទៅកន្លងលបាំងដល់ពេលហក់វាមិនហួសបងប្អូនអាហ្នឹងបុកចំផ្លោកឈឺណាមិនលេងសើចទេបើបរោះពីរនាក់នេះគាត់ទំនេរគាត់កាន់អាដើមឈើមួយកណាត់ពីរនាក់រត់ទៅបុកដើមឈើមើលវាបាក់អត់ណាដល់ពេលវាមិនបាក់វាធ្វើបាបខ្លួនយើងវិញវាមិនបាក់វាមិនធាក់យើងវិញអានេះមកផ្កាក្រោយទាំងពីរនាក់នេះដឹងមិនទេបងប្អូនអើយមិននេះវិញបងម្នាក់បរោះម្នាក់នេះគាត់រត់អត់បានមើលកញ្ចក់គាត់ប្រហែលជាអារម្មណ៍គាត់មិនដឹងហោះហើរទៅណាអាហ្នឹងខ្ញុំបត់ពិសោធន៍ផ្ទាល់ហ្មងអាអត់បានមើលកញ្ចក់ចូលកន្លែងហាងកាហ្វេហើយយើងអត់បានមើលកញ្ចក់យើងឆ្ងោកតោបុកមកទំហឹងបងប្អូនអូទុះអាយើងឈឺហើយមិនវាមកជុំវាងុំវាខ្មាស់គេទៀតអាគេនៅក្នុងហាងគេមើលមុខយើងព្រាតហ្មងណាបងប្អូនអូមើលនារីម្នាក់នេះបងប្អូនអូយដឹងឈឺមិនវីដេអូនេះកន្លែងនេះគាត់ហក់ទៅដល់ពេលហក់ទៅត្រូវគាត់នឹងចុកផោមផងគាត់ផោមមកទំហឹងអាអ្នកជួយរុញគូតពីក្រោយមិនដឹងអាម៉េចទៅដូចភូតយកទៅបណ្ដោយមើលលោកតាម្នាក់នេះដល់កបងប្អូនអូខេអានេះគេធ្វើបានហើយដល់ពេលនារីម្នាក់នេះគាត់ឃើញគេធ្វើដោះអាវដែលមានមួកពីក្រោយចេះ អាវដែលមានមួកហ្នឹងគេដោះគេយកជើងគេលើកជើងគេសក់គេទាញចុះដល់ពេលនារីអ្នកនេះគាត់ឃើញគាត់ធ្វើតាមជាមួយគាត់ធ្វើបានអត់អូ no បងប្អូនទាំងអស់គ្នាកលាប់ពីលើក្រេធ្លាក់ដល់អត់ការ៉ូទៀតនឹងតែឈឺបែបណាបងប្អូនបើម្នាក់នេះទាញគេចុះទឹកដល់គេមិនចុះខ្លួនឯងម្នាក់នេះមកស៊ីមកផោមនឹងហើសក់បងប្អូនដល់ក៏មួយចែម្នាក់នេះគាត់ឈោរំសុកសុកមិនដឹងអាឆ្កែនឹងមកពីណាទៅមកខាំគូតគាត់បណ្ដោយអីក៏យ៉ាងហ្នឹងបងប្អូនទាំងអស់គ្នាហ្នឹងហើយបងប្អូនទាំងអស់គ្នាសម្រាប់វីដេអូរបស់ខ្ញុំគឺមានតែប៉ុណ្្នឹងទេហ្នឹងហើយសំខាន់ជួយចុច Subscribe នៅវីដេអូរបស់ខ្ញុំម្នាក់មួយផងដើម្បីទទួលបានវីដេអូថ្មីសប្បាយៗទាំងអស់គ្នាបាយ។